ពន្លឺជីវិតសួស្តីអ្នកស្ដាប់ទាំងអស់គ្នាសូមស្វាគមន៍មកកាន់កម្មវិធី podcast ពន្លឺជីវិតជាមួយនាងខ្ញុំសុជាតាថ្ងៃនេះនាងខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយខ្លាំងណាស់ដែលបានត្រឡប់មកជួបបងប្អូនម្ដងទៀតជាមួយប្រធានបទដ៏មានអត្ថន័យមួយគឺជីវិតខ្លីណាស់កុំចំណាយពេលយំសោកនឹងរឿងដែលកន្លងផុតទៅហើយថ្ងៃនេះដែរនាងខ្ញុំមិនមែននៅម្នាក់ឯងទេគឺមានវត្តមានលោកគ្រូសារឿនដែលជាអ្នកជំនាញផ្នែកចិត្តវិទ្យានិងការអភិវឌ្ឍខ្លួនមកចូលរួមជាមួយយើងផងដែរ បាទសួស្តីសុជាតានិងសួស្តីដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាខ្ញុំពិតជាត្រេកអរខ្លាំងណាស់ដែលបានមកចែករំលែកចំណេះដឹងនៅថ្ងៃនេះប្រធានបទដែលសុជាតាបានលើកឡើងនេះគឺពិតជាចំចំណុចសំខាន់នៃជីវិតដែលមនុស្សភាគច្រើនកំពុងតែជួបប្រទះ ពិតមែនហើយលោកគ្រូជារឿយៗនាងខ្ញុំតែងតែសង្កេតឃើញថាមនុស្សយើងម្នាក់ៗតែងតែមានកំហុសឆ្គងឬរឿងរ៉ាវមិនសប្បាយចិត្តកាលពីអតីតកាលប៉ុន្តែហេតុអ្វីបានជាយើងនៅតែមានទំនោរចង់ត្រាំត្រែងជាមួយវាហើយយកវាមកធ្វើឲ្យខ្លួនឯងឈឺចាប់នៅបច្ចុប្បន្នបែបនេះទៅវិញ? តាមពិតទៅវាជារឿងធម្មជាតិរបស់មនុស្សទេសុជាតាខួរក្បាលរបស់យើងតែងតែព្យាយាមចងចាំនៅការឈឺចាប់ដើម្បីការពារខ្លួនយើងកុំឲ្យជួបវាម្ដងទៀតប៉ុន្តែបញ្ហាត្រង់ថាបើយើងរស់នៅតែក្នុងអតីតកាលយើងនឹងបាត់បង់ឱកាសក្នុងការបង្កើតសុភមង្គលនៅថ្ងៃនេះសុជាតាសាគិតមើលចុះពេលវេលាដែលហួសទៅហើយតើយើងអាចយកវាមកវិញបានទេមិនអាចទេមែនទេ? បាទលោកគ្រូគឺមិនអាចទាល់តែសោះពេលខ្លះនាងខ្ញុំផ្ទាល់ក៏ធ្លាប់យំសោកព្រោះតែរឿងដែលបានកើតឡើងកាលពី2ឬ3ឆ្នាំមុនដែរពេលគិតទៅគឺមានអារម្មណ៍ថាស្ដាយក្រោយខ្លាំងណាស់ នឹងហើយជាចំណុចដែលខ្ញុំចង់លើកឡើងការស្ដាយក្រោយជាច្រវាក់ដែលចងជើងយើងមិនឲ្យដើរទៅមុខជីវិតយើងម្នាក់ៗមានពេលកំណត់បើយើងប្រើពេល2ម៉ោងក្នុងមួយថ្ងៃដើម្បីយំពីកំហុសកាលពីម្សិលមិញមានន័យថាយើងបានបោះចោល2ម៉ោងដ៏មានតម្លៃនៃជីវិតថ្មីរបស់យើងហើយជីវិតគឺដូចជាការបើកបរចឹងសុជាតាយើងមើលកញ្ចក់ក្រោយគ្រាន់តែដើម្បីដឹងពីសុវត្ថិភាពប៉ុន្តែភ្នែករបស់យើងត្រូវតែមើលទៅមុខជានិច្ចទើបឡានទៅមុខបាន អូហូការប្រៀបធៀបរបស់លោកគ្រូគឺច្បាស់លាស់មែនទែនមើលកញ្ចក់ក្រោយដើម្បីសុវត្ថិភាពប៉ុន្តែត្រូវមើលទៅមុខដើម្បីធ្វើដំណើរចុះប្រសិនបើអ្នកស្ដាប់យើងមួយចំនួនគាត់កំពុងតែមានអារម្មណ៍ថារឿងអតីតកាលនោះវាធ្ងន់ធ្ងរពេករហូតដល់គាត់មិនអាចដោះលែងវាបានតើលោកគ្រូមានដំបូន្មានអ្វីខ្លះ? ជំហានដំបូងគឺការទទួលស្គាល់និងការអត់ឱនឲ្យខ្លួនឯងយើងត្រូវប្រាប់ខ្លួនឯងថាកាលនោះខ្ញុំបានធ្វើអស់ពីសមត្ថភាពតាមដែលខ្ញុំដឹងហើយកុំដាក់ទោសខ្លួនឯងនៅអ្វីដែលយើងមិនទាន់ដឹងកាលពីមុនជំហានទី2គឺការរៀនសូត្រពីវាសួរខ្លួនឯងថាតើការឈឺចាប់នេះបង្រៀនអ្វីដល់យើងកាលណាវាប្រែទៅជាមេរៀនវានឹងឈប់ជាបន្ទុកទៀតហើយ មានន័យថាយើងប្ដូរពីការសោកស្ដាយមកជាការរៀនសូត្រវិញនាងខ្ញុំចូលចិត្តពាក្យនេះខ្លាំងណាស់ចុះចំណែករឿងដែលយើងបាត់បង់មនុស្សជាទីស្រឡាញ់ឬបាត់បង់របស់មានតម្លៃវិញលោកគ្រូតើយើងគួរដោះស្រាយបែបណាដើម្បីកុំឲ្យជាប់កាំងក្នុងទុក្ខសោកយូរពេក? ការបាត់បង់គឺជារឿងឈឺចាប់បំផុតក្នុងជីវិតវាជារឿងត្រឹមត្រូវដែលយើងត្រូវយំនិងសោកសៅប៉ុន្តែយើងត្រូវចងចាំថាការដែលយើងធ្វើបាបខ្លួនឯងដោយការមិនព្រមដើរទៅមុខវាមិនបានជួយឲ្យអ្នកដែលបាត់បង់ទៅត្រឡប់មកវិញទេហើយក៏មិនបានធ្វើឲ្យអ្វីៗល្អប្រសើរដែរវិធីដ៏ល្អបំផុតដើម្បីគោរពអ្នកដែលបាត់បង់ឬអ្វីដែលបាត់បង់គឺការរស់នៅបច្ចុប្បន្នឲ្យមានតម្លៃបំផុតនិងមានសុភមង្គលបំផុតសម្រាប់ពួកគេ ពិតជាអស្ចារ្យណាស់លោកគ្រូការរស់នៅឲ្យមានក្តីសុខគឺជាការសងគុណដល់អតីតកាលដ៏ល្អបំផុតជីវិតខ្លីណាស់យើងមិនដឹងថាថ្ងៃស្អែកនឹងមានអ្វីកើតឡើងទេដូច្នេះការយំសោកនឹងរឿងដែលចប់ទៅហើយគឺពិតជាការខាតបង់ធំធេងណាស់ បាទសុជាតាចូលញញឹមដាក់កញ្ចក់រៀងរាល់ព្រឹកហើយប្រាប់ខ្លួនឯងថាថ្ងៃនេះគឺជាថ្ងៃថ្មីឱកាសថ្មីហើយខ្ញុំនឹងមិនឲ្យសម្រោពីម្សិលមិញមកបាំងពន្លឺថ្ងៃនេះឡើយជីវិតមានរឿងល្អៗជាច្រើនទៀតដែលរងចាំយើងទៅប៉ះពាល់និងរីករាយជាមួយវា ចាលោកគ្រូសង្ឃឹមថាអ្នកស្ដាប់ទាំងអស់គ្នានឹងទទួលបានកម្លាំងចិត្តនិងពន្លឺថ្មីសម្រាប់ថ្ងៃនេះមុននឹងបញ្ចប់កម្មវិធីតើលោកគ្រូមានពាក្យពេចន៍ចុងក្រោយអ្វីខ្លះសម្រាប់បងប្អូនយើង? បាទខ្ញុំចង់ផ្ដាំទៅអ្នកស្ដាប់គ្រប់គ្នាថាកុំឲ្យថ្ងៃនេះក្លាយជាជនរងគ្រោះនៃកំហុសកាលពីម្សិលមិញបើកចិត្តឲ្យទូលាយដកដង្ហើមឲ្យវែងៗហើយបោះជំហានទៅមុខដោយភាពជឿជាក់អ្នកសមនឹងទទួលបានក្តីសុខនៅទីនេះនិងពេលនេះ អរគុណលោកគ្រូសារឿនខ្លាំងណាស់សម្រាប់វត្តមាននិងការចែករំលែកដ៏មានតម្លៃនៅថ្ងៃនេះហើយអរគុណអ្នកស្ដាប់ទាំងអស់គ្នាដែលបានតាមដានតាំងពីដើមរហូតដល់ចប់សូមកុំភ្លេចថែរក្សាសុខភាពផ្លូវចិត្តនិងរស់នៅជាមួយបច្ចុប្បន្នភាពឲ្យបានល្អបំផុតជួបគ្នានៅភាគក្រោយជម្រាបលា។ បាទជម្រាបលាអ្នកទាំងអស់គ្នារីករាយនឹងជីវិតដ៏ស្រស់បំព្រងនេះចុះ។